TKM គ្រឿងសម្អាងពីប្រទេសកូរ៉េសំណុំរឿងប្រហែលជា 10,000 សំណុំរឿងក្នុងមួយឆ្នាំដែលត្រូវបានកោហើយកោទៀតដកកក់គញតែម្ដងតាមការបញ្ជាក់របស់សាលាដំបងរាជធានីភ្នំពេញហើយគណៈដែលរឿងក្តីថ្មីចូលមកប្រហែលជាប្រមាណ 10,000 សំណុំរឿងទៀតអាសំណុំរឿងចាស់នឹងមិនទាន់ទៅដោះអាថ្មីនឹងមកជាបន្តបន្ទាប់ណានេះគឺជាការបញ្ជាក់របស់លោកចិនម៉ាលីនអ្នកនាំពាក្យនៃក្រសួងយុទ្ធធននៅក្នុងសនសិទ្ធិសារព័ត៌មានមួយស្ដីពីវឌ្ឍនភាពនឹងទិសដៅការងារបន្តរបស់ក្រសួងយុទ្ធធនកាលពីថ្ងៃទី26ខែមីនានេះនៅឯទីស្តីការគណៈរដ្ឋមន្ត្រីគឺលោកចិនម៉ាលីនបានបង្ហើបថាក្រសួងយុទ្ធធនគួរនឹងបង្កើតយុទ្ធនាការ6ខែនៅសាលាដំបងរាជធានីភ្នំពេញដើម្បីដោះស្រាយរឿងករណីសំណុំរឿងកក់ស្ទះជារៀងរាល់ឆ្នាំដែលមានប្រហែលជា 10,000 សំណុំរឿងហើយលោកអះអាងថាបើសិនជាយុទ្ធនាការ6ខែនេះដំណើរការទៅដោយជោគជ័យយុទ្ធនាការនេះនឹងត្រូវដាក់អនុវត្តនៅតាមសាលាដំបងខេត្តនីមួយនីមួយផងដែរអរលោកលោកស្រីសូមស្ដាប់នៅប្រសាសន៍ទាំងស្រុងរបស់លោកចិនម៉ាលីនដែលជាអ្នកនាំពាក្យនៃក្រសួងយុទ្ធភ័ពដូចតទៅមាន2ក្របខណ្ឌដែលយើងកំពុងធ្វើការពិចារណាទៅថ្ងៃមុខរយៈពេលវែងឆ្ងាយទៅមុខទៀតទី1គឺការបរិយអាគារសំណង់របស់តុលាការដោយបំពាក់សាលសវនាការឲ្យច្រើនអានឹងទី1តែបើយើងធ្វើអត់បានទេវាមានជំរើសមួយទៀតគឺការអនុវត្តនៅតុលាការចល័ត Mobile Court ដែលអនុញ្ញាតឲ្យច្បាប់ឲ្យយើងអត់ដែរប្រើទេពីមុនមកតុលាការចល័តនេះគឺចល័តទាំងអស់ចល័តទាំងចៅក្រមចល័តទាំងសំណុំរឿងសមត្ថកិច្ចចល័តទាំងសាលសវនាការចល័តចៅក្រមនឹងបានន័យថាម៉េចបើថាបើតុលាការនឹងមានសំណុំរឿងច្រើនបុកមកច្រើនហើយតុលាការផ្សេងមិនសូវមានសំណុំរឿងខ្ចីចៅក្រមពីតុលាការដើម្បីយកមកដោះស្រាយសំណុំរឿងនៅតុលាការនេះអាហ្នឹងគេចល័តចៅក្រមទី2ចល័តសំណុំរឿងបានន័យថាបើសំណុំរឿងបុកមកច្រើននៅតុលាការនេះហើយតុលាការនៅខេត្តមួយចំនួនទៀតមិនសូវមានសំណុំរឿងអាចផ្ទេរសមត្ថកិច្ចសំណុំរឿងទៅតុលាការដែលមិនសូវមានសំណុំរឿងអាហ្នឹងចល័តសំណុំរឿងទី3ចល័តសាលសវនាការបើសំណុំរឿងបុកមកច្រើននៅតុលាការហ្នឹងហើយសាលសវនាការមានចំនួនតិចអត់គ្រប់គ្រាន់អាចខ្ចីសាលសវនាការនៅតុលាការផ្សេងដើម្បីកាត់សេចក្តីឬមួយបើអត់ទេអាចជួលកន្លែងណាផ្សេងមួយទៀតដើម្បីធ្វើការកាត់សេចក្តីអាហ្នឹងគេថាចល័តសាលសវនាការអញ្ចឹងអាតុលាការចល័តនេះគឺស្ថិតនៅក្នុងការពិចារណាក្នុងការរំដោះការកកស្ទះសំណុំរឿងនៅតាមតុលាការសម្រាប់រយៈពេលវែងតុលាការចល័តនឹងគឺថាចល័តទាំងចក្រមចល័តទាំងសំណុំរឿងចល័តទាំងសាលសៅសវនាការអានេះជាទិសដៅរយៈពេលបាទអរលោកស្រីនេះគឺជាការលើកឡើងរបស់អ្នកដំពាកនៃក្រសួងយុទ្ធភ័ពចិនម៉ាលីនបញ្ជាក់ចំពោះមុខអ្នកសារព័ត៌មាននៅក្នុងសនសិទ្ធិសារព័ត៌មានដែលបានធ្វើការពីថ្ងៃទី26ខែមីនានេះហើយនៅក្នុងនោះដែរគឺលោកចិនម៉ាលីនបានបញ្ជាក់អំពីខ្លឹមសារដូចមួយដេចដែលហៅថាតុលាការចល័តបាទលោកយុទ្ធតុលាការចល័តនេះត្រូវបានក្រសួងយុទ្ធភ័ពបានសម្រេចបង្កើតជាបន្តបន្ទាប់នៅតាមខេត្តផ្សេងៗបាទដើម្បីសម្រួលទៅដល់ការកាត់ក្តីមិនចាំបាច់ឡើងមករាជធានីភ្នំពេញឬក៏រុញមកសាលាដំបងអីនោះទេអ្នកខ្លះទៅនៅតាមស្រុកតាមភូមិតាមឃុំអាចប្រើនៅតុលាការចល័តនេះកាត់ក្តីតែម្ដងបាទអញ្ចឹងលោកបានបញ្ជាក់ឲ្យថាតុលាការចល័តមានន័យថាចល័តទាំងចៅក្រមចល័តទាំងសំណុំរឿងនិងចល័តទាំងសាលសវនាការបាទបាទទៅទាំងអស់ទៅទាំងមនុស្សទៅទីកតាទីកន្លែងទាំងត្មងកន្លាតត្មងហើយពលក្នុងការណៃចៅក្រមនៅតុលាការខេត្តណាទំនេត្រូវទៅជួយការងារនៅខេត្តផ្សេងៗហើយយកសំណុំរឿងដែលនៅសេះសល់ទៅជំរះតែម្ដងហើយត្រូវយកទីតាំងសាលសវនាការណាដែលទំនេដូចគ្នាដើម្បីកាត់ចេញក្តីបាទដែរធ្វើដូចតឡាកាបើចិនក៏លោដែរបាទបាទទៅតាមចេងចេងចេងត្រឹមត្រូវស៊ីចោស៊ីសូស៊ីក៏សង្ឃឹមថាតឡាកាកម្ពុជាត្រូវតែធ្វើតឡាកាបើចិនក្បាលបាទបាទនេះគឺល្អបាទដែលយើងសង្ឃឹមថាតឡាកាចល័តនេះអាចស្រួលទៅដល់ការពន្លឿននៅសំណុំរឿងជាច្រើនដែលកំពុងតែកក់កុញរាប់ម៉ឺនសំណុំរឿងមិនទាន់បានកាត់ក្តីហើយនៅក្នុងនោះដែរគឺមន្ត្រីជាន់ខ្ពស់ក្រសួងយុទ្ធភ័ពរូបនេះក៏បានបញ្ជាក់ដែរថាអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលគឺបញ្ជាក់ផងដែរថានៅកម្ពុជានេះគឺមានសាលាដំបងប្រមាណជាចំនួន24ទូទាំងរាជធានីខេត្តដោយឡែកខេត្តកែបនៅមិនទាន់មានសាលាដំបងនោះទេបាទហើយរឿងក្តីនានាត្រូវបានបញ្ជូនឲ្យទៅដោះស្រាយនៅឯសាលាដំបងខេត្តកំពត
បាទបាទមួយទៀតដែរគឺក្រសួងយុត្តិធម៌កំពុងរៀបចំនៅគម្រោងហេរញ្ញវត្ថុទុនធានមនុស្សដូចជាចៅក្រមព្រះរាជអាជ្ញានិងមន្ត្រីរដ្ឋបាលប្រសិនបើគម្រោងទាំងពីរដំណើរការទៅដោយរលូនសាលាដំបងខេត្តកែបអាចនឹងបង្កើតឡើងនៅឆ្នាំ2020ប្រហែលខែខាងមុខទៀតហើយតកតោនឹងបតិឋានគតិយុត្តលោកបញ្ជាក់ថាការបង្កើតសាលាដំបងនៃខេត្តណាមួយត្រូវធ្វើឡើងដោយមានចែងនៅក្នុងច្បាប់ស្តីពីការបង្កើតអង្គការតុលាការបាទបាទបាទអរលោកលោកស្រីនៅនាងកញ្ញាខ្ញុំបាទសែនបូរ៉ាសូមសប្បាយចិត្តបាទកោតសរសើរនៅរាជរដ្ឋាភិបាលជាពិសេសក្រសួងយុតិធម៌ជាមួយនឹងលោកជិនម៉ាលីនដែលបាទជាអ្នកនាំពាក្យនៅក្រសួងយុតិធម៌ដែលធ្វើសេចក្តីប្រកាសបែបនេះប្រជាពលរដ្ឋនឹងបានធូរស្បើយទី1កាត់បន្ថយនៃការតន្ទឹងរង់ចាំរបស់គាត់តើរឿងក្តីរបស់គាត់បានជោគជ័យនៅកន្លែងណាបាទបើធម្មតាមនុស្សម្នាក់ម្នាក់ប្តឹងចង់ទៅបានជោគជ័យប៉ុន្តែប្តឹងអត់តន់បានដំណឹងផងហ្នឹងបាត់ទាំងជោគជ័យបាត់ទាំងបរាជ័យអញ្ចឹងបើបានក្រសួងបានគិតគូរបែបនេះខ្ញុំសប្បាយចិត្តឥឡូវជាក់ស្ដែងនៅព្រៃវែងណាដាក់ពាក្យប្តឹងមួយឆ្នាំមួយឆ្នាំជាងបាត់ឈឹងរមោសួរទៅម្តងទៅណាទៅណីទេរញទៅប៉ូលីសក្លាមជីថាងចាញ់ទៅហើយណធ្វើឲ្យប្រជាពលរដ្ឋលោកមិនសប្បាយចិត្តណានៅផែតផេរវែងឥឡូវយើងបានតាមដានគាត់មកដល់ប្រាប់សារព័ត៌មានទូលទូអនឡាញ TNM បានជ្រាបថាសូមឲ្យ TNM ជួយប្រកាសជួយពន្លឿនការងារនេះគាត់ប្តឹងរយៈពេលជាង1ឆ្នាំទៅហើយសួរឯកសារទៅណាគាត់ថាដឹងទេទៅបាត់ហើយទៅណានៅកន្លែងណា1ទី2រឿងនៅរាជធានីភ្នំពេញអារឿងបាត់ព្រំតាន់បាត់គេបត់ជាក់ស្ដែងបត់ល្មើសជាក់ស្ដែងវាយលបងរួមដាក់ពាក្យបណ្ដឹងអត់ដឹងទៅណារដ្ឋបាលសង្កាត់ណារដ្ឋបាលសង្កាត់បឹងជប៉ុនដោះស្រាយអត់ចេញមិនបញ្ជូនទៅសាលាខណ្ឌមានជ័យដល់ឥឡូវសួរទៅសាលាខណ្ឌមានជ័យសួរចុះសួរឡើងរុញចុះលុញរុញឡើងណែសួរទៅរដ្ឋបាលបានទទួលរដ្ឋបាលបានបញ្ជូនទៅនីតិកម្មដើម្បីដោះស្រាយរដ្ឋបាលក៏នីតិកម្មក៏ថាបានបញ្ជូនទៅលោកអភិបាលរងជួយពិនិត្យនិងដោះស្រាយដល់សួរទៅអភិបាលរងក៏រុញមករដ្ឋបាលហើយខ្ញុំអត់យល់ថារដ្ឋបាលនៅខណ្ឌមានជ័យស្អីគេធ្វើការរបៀបម៉េចខ្ញុំអត់យល់សួរទៅត្រឡប់ចុះត្រឡប់ឡើងដោយមនុស្សអនក្រកម្មឬយ៉ាងម៉េចរឿងនេះនៅតែខ្ញុំសួរមួយទៀតទេនៅថ្ងៃស្អែកខ្ញុំឲ្យនិពន្ធនយោលោកកតុងនិងលោករដ្ឋាចូលទៅសួរទៅដល់សាលាខណ្ឌទៅសួរដល់មន្ត្រីពាក់ព័ន្ធបើគាត់បញ្ជូនទៅម៉េចម៉េចឲ្យដឹងធម្មតាជិត1ខែទៅហើយគាត់ដាក់ពាក្យបណ្ដឹងប្រភពច្បាស់កើតថានៅក្នុងខណ្ឌនេះអត់ឲ្យរួចពីមួយអាទិត្យទេរាល់ពាក្យបណ្ដឹងប៉ុន្តែវាមានស្អីមួយវាអត់មានខ្លាញ់គោវាខ្វះខ្លាញ់គោដើម្បីឲ្យពីពលឿននៅឯកសារនេះទុកចោលសិនដោយលោកកតុងថាអញ្ចឹងបាទលោកកតុងថាទុកសិនណាឲ្យកាឌីស៊ីសិនណាជុងការច្រើនពេករកអត់ឃើញឥឡូវចំណាត់ការនេះពិតជាត្រឹមត្រូវឃើញថាប្រជាពលរដ្ឋកំពុងលំបាកអញ្ចឹងសូមឲ្យអាជ្ញាធរសូមឲ្យអាជ្ញាធរមូលដ្ឋានកុំឲ្យមានភាពលំអៀងបាទដូច TNM ផ្សាយព័ត៌មានអត់មានលំអៀងទេបងប្អូន